គាត់ត្រៀមខ្លួនក្រុងតំណែងទូឯករឿងថ្មីនៅក្នុងផលិតកម្មបាទ Sunday បាទរីរាយទស្សនាសម្ដាប់ទាំងអស់គ្នាបាទបាទប្រពៃតារាចម្រៀងមានប្រជាប្រិយភាពកញ្ញាយូរីសប្តាហ៍នេះកំពុងតែទទួលបានការយកចិត្តទុកដាក់យ៉ាងខ្លាំងពីផលិតកម្មបាទ Sunday ព្រមទាំងរវល់ផ្នែកការងារសិល្បៈនិងការងារតខ្លួនដោយតែងតែរោគនឹងអ្វីដែលផ្សាយចែកជូនអ្នកគ្រប់គ្រងក៏ដូចជាទស្សនិកជនធ្វើឲ្យប្រជាប្រិយភាពរបស់តារារូបនេះនៅក្នុងផលិតកម្ម Sunday កាន់តែមានសន្ទុះកាន់ឡើងពីមួយថ្ងៃទៅមួយថ្ងៃជាក់ស្ដែងយូរីក៏ប៉ុន្តែត្រៀមខ្សែភាពយន្តថ្មីដែលបានកាន់តំណែងជាតួឯកនេះហើយជាលើកទី1ដែលនាងបានកាន់តំណែងជាតួឯកផងដែរយូរីបានប្រាប់គេហៅទំព័របាទខ្មែរ Talk Thing ឲ្យដឹងថាសប្តាហ៍ថ្ងៃនេះខ្ញុំក៏ប៉ុន្តែរវល់ខ្លាំងពិសេសត្រៀមថតខ្សែភាពយន្តថ្មីដោយផលិតកម្ម Sunday កំពុងតែសរសេរសាច់រឿងឲ្យខ្ញុំសម្ដែងជាតួឯកប៉ុន្តែមិនទាន់ដឹងថាតួប្រុសជានរណាទេហើយផលិតកម្មមិនទាន់បានប្រាប់ចំណងជើងនឹងសាច់រឿងនៅឡើយយូរីបន្តថានេះមិនមែនជាលើកទី1ដែលខ្ញុំបានសម្ដែងខ្សែភាពយន្តនោះទេតែជាលើកទី1ដែលខ្ញុំបានកាន់តំណែងជាតួឯកកាលពីលើកមុនខ្ញុំធ្លាប់ជាថតរឿងបានបាទពីររឿងមកហើយគឺនៅ Sunday ដូចជារឿងព្រីក្បាល8នឹងសង្សារខ្មោចប៉ុន្តែផលិតកម្មមិនទាន់បានបញ្ចេញនៅឡើយទេយូរីបន្ថែមទៀតថាសម្រាប់ការសម្ដែងជាតួឯកគឺធម្មតាមិនសូវពិបាកឡើយព្រោះការពីមុននាងខ្ញុំធ្លាប់បានថត MV និងសាច់រឿងខ្លីបាទជាតួឯកស្រាប់ហើយដូច្នេះនាងខ្ញុំគិតថាផលិតកម្មឲ្យសម្ដែងជាតួអ្វីក៏យូរីអាចសម្ដែងបានគ្រប់បែបទាំងអស់គ្មានបញ្ហានោះទេគូបញ្ជាក់ថាយូរីប្រឡូកចូលសិល្បៈនិងជ្រោកទនំផលិតកម្ម Sunday រយៈពេលយូរណាស់មកហើយស្របពេលជាមួយគ្នានេះដែរនាងនឹងផុតកុងត្រាពីផលិតកម្ម Sunday នៅកំឡុងពេលមួយឆ្នាំទៀតប៉ុន្តែនាងមិនទាន់ប្រកាសចិត្តថានឹងបន្តនៅផលិតកម្ម Sunday ទៀតឬយ៉ាងណានោះទេព្រោះផលិតកម្ម Sunday តែងតែផ្ដល់អត្ថភាពនិងយកចិត្តទុកដាក់លើរូបនាងរហូតដូច្នេះនាងមិនទាន់សន្និដ្ឋានថាព្រោះពីផុតកុងត្រាជាមួយនឹងផលិតកម្ម Sunday នឹងចាក់ចេញទៅផលិតកម្មដទៃទៀតបាទចឹងគាត់បានប្រាប់ទស្សនាប្តីមួយគឺថាគាត់នឹងផុតបាទកុងត្រាមួយឆ្នាំទៀតពីផលិតកម្ម Sunday តែគាត់មិនទាន់ដឹងថាគាត់នឹងចាក់ចេញនឹងនៅបន្តទៀតនោះទេដោយសារតែផលិតកម្ម Sunday ផ្ដល់អត្ថភាពដល់រូបនាងឲ្យសម្ដែងជាតួឯករឿងផងដែរបច្ចឹងតារាស្រីមួយដួងនេះពិតជាបាទមុខមាត់ស្អាតស្អាតមែនទែនបាទសាច់សរលោងជាមួយនឹងសម្លៀកបំពាក់ដែលគាត់តែងគឺធ្វើឲ្យសិចស៊ីធ្វើឲ្យបរោះគ្រប់គ្នាតែងតែលួចបាទចំណែនឆ្លាញ់តារាស្រីមួយដួងនេះបច្ចឹងទីផ្សាររបស់គាត់ក៏ពុងតែហក់លោតហើយបាទ